ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើសម្លងមチュជាមួយនឹងផ្លែមីរប៊ែលចាផ្លែមីរប៊ែលនេះនៅបែបដែលយើងយកមកស្លងមチュអញ្ចឹងក៏ដូចជាមានមチュពងរអញ្ចឹងបងប្អូនរសជាតិឆ្ងាញ់មែនតេនចាដបងនេះគឺយើងមានទ្របមチュនេះគឺខ្ញុំដាក់ផ្លែទ្របចាបងប្អូនចង់ស្លងមチュអីក៏បានដែរមチュត្គួនមチュអីក៏បានដែរក៏យើងយកមチュផ្លែមីរប៊ែលហ្នឹងមកដាក់មកគឺឆ្ងាញ់ណាស់បងប្អូនអី ចាយើងយកត្របនិងលៀងទឹកហាន់ឲ្យស្អាតទៅហើយយើងទុកមីឡាយឥឡូវយើងមកបុកគ្រឿងមានខ្ទឹមសរំដេងហើយនិងរមៀតចាមកស াই រមៀតហ្នឹងហើយខ្ញុំដាក់អំបិលបន្តិចយើងបុកគ្រឿងយើងអីម៉ត់ទៅចានៅពេលដែលគ្រឿងរបស់យើងម៉ត់ល្មមហើយគឺយើងទុកមីឡាយសិនចាយើងទៅមើលពីវិធីធ្វើបន្តមកទៀតចាចំណាយអានីវិញគឺជាផ្លែមីរាបែលដែលនឹងខ្ញុំបានត្រាំបងប្អូនចាមីរាបែលនេះគឺយើងយកទៅត្រាំសិនចាំយើងយកមកស្លោម្ជូរចារសជាតិឆ្ងាញ់ខ្លាំងណាស់បងប្អូនណា គឺខ្ញុំចូលចិត្តខ្លាំងមែនតើចាយើងយកមកយើងកម្លិចបេតុងវាផងចាដាក់មកកូនចានហ្នឹងទៅគឺអូជាតិតែម្ដងជូរឆ្ res បងប្អូន ចា៎ឥឡូវចំពោះវិធីស្លគឺយើងស្លដោយតែសម្ល ோம் ដូចយើងធម្មតាតែយើងដាក់ទឹកអីពុះហើយយើងដាក់គ្រឿងដែលយើងបានត្រឹមមបាញ់មឹងនឹងចូលចា៎ហើយយើងដាក់ប្រហុកខ្ញុំអត់មានប្រហុកអញ្ចឹងខ្ញុំដាក់ទឹកប្រហុកចា៎ហើយបន្ទាប់មកគឺយើងដាក់ត្រីចំពោះត្រីថ្ងៃនេះគឺខ្ញុំប្រើត្រី ндай ចា៎បើបងប្អូនមានត្រីតក់ឬមួយក៏ត្រីឆាក៏បានដែរចា៎គឺបានដូចគ្នាចា៎បន្ទាប់ពីយើងដាក់ត្រីហើយយើងរងចាំទឹកសម្លលរបស់យើងឲ្យពុះដើម្បីឲ្យកាត់ជាតិឆ្អាបចាញ់ពីត្រីនឹងទឹកសិនសឹមយើង ដាក់គ្រឿងរបស់ជើងបតតមកទៀតចាចំពោះអសម្លន់នេះផងដែរបើសិនជាបងប្អូនមានឃើញពពុះណាបងប្អូនឌូសចាញ់ផងណាហើយខ្ញុំបានដាក់រកក្រូចពី3ស្លឹកដើម្បីឆ្ងុយល្អចាដល់ជើងឌូសពពុះនឹងចាលទៅ ប៉ុន្តែពីយើងដុសពពុះដុសអីចេញស្អាតហើយឥឡូវនេះគឺយើងចាប់ដាក់ប្លាយចូលបានហើយគឺជាត្របបំបញ្ញមិញហ្នឹងចាត្របនេះយើងបាក់ចាំរងាស់ពេចទេបងប្អូនកាលណារងាស់ពេចគឺធ្វើឲ្យត្របនឹងរៀងផុយផុយចាអត់ឆ្ងាញ់ទេចាឲ្យត្របនឹងនៅមកល្មមមកបានហើយពេលដែលយើងដាក់ត្របនោះប្រហែលជា5ទៅ10នាទីគឺជាឲ្យសឡឲ្យយើងចាប់បានថែមครื่องទៀតទៅខ្ញុំដាក់មកសើចសុបមានហើយនឹងស្កសឲ្យទឹកត្រីឲ្យបន្តមកគឺជាមជូរមីរ៉ាប៊ែលមិញ អីផ្លែមីរាបែលហ្នឹងចាយើងដាក់ចូលដែរមកបងប្អូនអើយឆ្ងាញ់ណាស់នៅពេលដែលយើងញ៉ាំប៉ះផ្លែមីរាបែលហ្នឹងគឺថាជាតិដូចផ្លែពងរខ្មែរយើងចឹងចាហើយខ្ញុំដាក់មីរាបែលមកកូនចានហ្នឹងហើយអត់សូវជូរពួកឲ្យខ្ញុំញ៉ាំរៀងជូរដែរអញ្ចឹងនាងខ្ញុំថែមម្ជូរបិលតុំបន្តិចទៀតចាតែបងប្អូនហូបអត់សូវជូរគឺដាក់ម្ជូរមីរាបែលតាំងតមកមុខក៏បានដែរ តោ day, so ay, understand... ះវិធីត្រាំផ្លែមេរ៉ាបេននេះផងដែរចាំនឹងខ្ញុំ share វីដេអូចាស់ឲ្យបងប្អូនបានមើចា៎ឥឡូវនេះសម្រាប់របស់យើងគឺឆ្អិនរួយរាល់ហើយបងប្អូនអាចទទួលទានបាននៅពេលដែលយើងទទួលទានយើងអាចបន្ថែមម្ទេសឬមួយក៏បងប្អូនមានជីមានមរេះប្រៃមានអីគឺយើងអាចបន្ថែមតាមនឹងបានប៉ុន្តែខ្ញុំអត់មានទេបងប្អូនចា៎តែប៉ុនេះឯងគឺឆ្ងាញ់លេខ1តែម្ដង ចាញ៉ាំសម្លងមチュក្ដៅៗជាមួយនឹងបាយក្ដៅៗញិចម្ទេសហិលៗទៀតគឺឆ្ងាញ់ខ្លាំងមែនតេនបងប្អូនហើយបងប្អូនមើលផ្លែមីរ៉ាប៊ែលហ្នឹងគឺថាចាប់ផ្ដើមចាញ់ជាតិហើយមើលមកឃើញតំណងខ្លាំងមែនតេនចាអញ្ចឹងចំពោះវិធីធ្វើសម្លងមチュតរប់ជាមួយនឹងផ្លែមីរ៉ាប៊ែលគឺមកដល់ទីបញ្ចប់ហើយនាងខ្ញុំក៏សូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះរហូតដល់ចប់បើមានកំហុសខុសឆ្គងឬមួយក៏បងប្អូនមានចម្ងល់អីបន្ថែម Add comment នៅខាងក្រោមវីដេអូបានចាក់អរគុណច្រើនជម្រាបលា